អាកោចំពុ12ខ41ដល់44សូមស្ដាប់ម្ដងទៀតណាគ្រានោះព្រះយេស៊ូវគង់ទល់មុខនឹងឃ្លាំងក៏តូតមើលទៅវងមនុស្សមានមនុស្សច្រើនដែលគេដាក់ដង្វាយក្នុងឃ្លាំងជាយ៉ាងដូចម្ដេចមានអ្នកមានជាច្រើនគេដាក់ច្រើនខ42តែមានស្ត្រីមេម៉ាយក្រម្នាក់មុខដាក់តែ2ស្លឹងដែលត្រូវជាកន្លះសេនត្រង់ហើយពួកសិស្សមកមានប្រាប់បន្ទូលថាខ្ញុំប្រាប់អ្នករកគ្នាជាប្រកាសថាស្ត្រីមេម៉ាយក្រនេះបានថ្វាយលើសជាងអ្នកទាំងអស់ដែលដាក់ក្នុងឃ្លាំងត្បិតគេនេះអ្នកមានសុទ្ធតែយកពីរបស់ដែលជាសំណល់ខ្លួនមកថ្វាយតែស្ត្រីនេះបានយកពីសំណល់បានយកពីសក្តិកំសត់ខ្លួនមកថ្វាយវិញគឺជារបស់ដែលនាងមានទាំងប៉ុន្មានសម្រាប់ជញ្ជូនខ្លួនផងខ42គឺជាចំណងជើងមានរបស់ខ្ញុំស្ត្រីមេម៉ាយនិងដងវាយពីស្លឹងស្ត្រីមេម៉ាយនិងដងវាយពីស្លឹងយើងអធិដ្ឋានជាមួយគ្នាបិតាដ៏ជាព្រះដ៏ខ្ពង់ខ្ពស់បំផុតប្រាយយើងខ្ញុំទទួលស្គាល់ថាយើងខ្ញុំជាមនុស្សមិនបាបប្រាយយើងខ្ញុំដឹងថាកាល2014ឆ្នាំមុនត្រង់បានលះបង់ប្រជជនត្រង់បានសក្ដិនៅលើឈើឆាងហើយទៅបានរស់ឡើងវិញត្រូវបានធានាសេចក្តីសក្ដិដល់យើងខ្ញុំម្នាក់ៗប្រងហើយមានចំណុចជាច្រើនដែលយើងខ្ញុំចង់រីកចម្រើនលាព្រឹកនេះសូមជួយទូបង្គំឲ្យអធិប្បាយនៅសេចក្តីពិតអធិប្បាយដល់មិនខ្លាចនៅអំណាចរបស់លោកិយនេះឬក៏អំណាចរបស់សាតាំងប្រហែលជាមានបងប្អូននៅលាព្រឹកនេះកំពុងតែស្រែកឃ្លានចង់ដឹងចង់ឮតកតងនឹងអ្វីដែលជាបំណងមហាទេប្រងប្រទានពរជាពិសេសធ្វើការក្នុងចិត្តបងប្អូនម្នាក់ៗទូជាបងប្អូនមកលើកជាទី1ឬក៏មកច្រើនដងជាពិសេសជាសមាជិកនោះយើងក៏ដោយប៉ុន្តែយើងដឹងថាត្រង់តែងតែមានអ្វីមួយចង់ប្រាប់យើងនៅពេលព្រឹកនេះមានបងប្អូនដែលមានបញ្ហាជាច្រើននៅឯផ្ទះនៅកន្លែងការងារនៅកន្លែងផ្សេងៗព្រះអង្គសូមធ្វើការនឹងជួយដល់ពួកគាត់ផងដែរព្រះអង្គអរគុណព្រះអង្គសម្រាប់លោកគ្រូកងវិលគ្រូស៊ីមៀនដែលបានថ្វាយចិត្តថ្វាយកាយដើម្បីបម្រើព្រះអង្គនៅពួកជំនុំពួកព្រះគម្ពីរបាបទីរស័យកែផងដែរព្រះអង្គយើងថ្វាយការរៀននេះការអធិប្បាយព្រមទូព្រះអង្គនៅក្នុងព្រះវចនៈព្រះយេស៊ូវគ្រីស្ទអាមែនអរគុណច្រើនបងប្អូនអ្នកគ្នាសូមសម្ដែងអរិយាបទវិញអរគុណច្រើនម្ដងទៀតអរគុណសម្រាប់លោកគ្រូស៊ីមៀនក៏សម្រាប់គ្រូសារបស់គាត់ថ្វាយចិត្តថ្វាយកាយដើម្បីបម្រើព្រះអង្គអរគុណសម្រាប់វត្តមានអ្នកគ្នាអូខេត្រឡប់មកមេរៀនជាងវិញនេះស្ត្រីមេម៉ាយក្រមម្នាក់នឹងដង្វាយពីស្លឹងពីស្លឹងកលាសេនបើយើងនិយាយអំពីចំនួនហ្នឹង2014ឆ្នាំមុនបើយើងនិយាយអំពីអបិពម24ឆ្នាំមុនពេលដែលគេប្រើកាត់លុយពីស្លឹងហ្នឹងគេចាយស្លឹងហើយស្លឹងហ្នឹងវាដូចជាកាក់អញ្ចឹងប៉ុន្តែជាកាក់ដែលមិនមានពុំទេតែធ្វើអំពីដៃរូបរាងអត់សូវស្អាតទេពីស្លឹងហ្នឹងបើយើងគិតមកដល់បច្ចុប្បន្ននេះវាស្មើនឹង1ដុល្លារកន្លះ1ដុល្លារកន្លះគឺជាលុយដែលថោកជាងគេនៅចំនួននោះអូសម័យនេះលុយអីដែលថោកជាងគេលុយកដាស់មិនថោកជាងគេលុយកដាស់100ឥឡូវមានកដាស់50ហើយណាកដាស់100ថោកជាងគេ100ទិញបានអីស្រីមួយនេះដាក់លុយដែលតិចជាងគេនៅចំនួននោះអញ្ចឹងប្រហែលជាមានគេសោចំអដល់គាត់ពីព្រោះមានអ្នកមានជាច្រើនមកចូលរួមវងមនុស្សវងមនុស្សមានតែច្រើន500អ្នកលោកគ្រូបាទ100 1000អ្នកបាទ5000អ្នកបាទ
ពីព្រោះពេលដែលព្រះអង្គចំអែតវងមនុស្សព្រះអង្គមានទូតថាម៉េច5000នាក់តាមមនុស្សប្រុសទេកន្លែងនេះវងមនុស្សអ្នកមានច្រើនគេដាក់ច្រើនកន្លែងនេះនិយាយអំពីតាមមនុស្សប្រុសទេពេលដែលព្រះគ្រីស្ទថាទ្រង់ចំអែតមនុស្ស5000នាក់និយាយតាមមនុស្សប្រុសទេណាអត់តរកក្មេងអត់តរកមនុស្សចាស់មនុស្សស្រីទេចឹងមានថាវងមនុស្សជាច្រើនដាក់ដងវាយដាក់ដងវាយហើយដាក់ម៉ានដាក់ទាំងអស់មកដាក់លុយច្រើនមកអត់ដាក់ច្រើនជាងអូដាក់មកប្រាក់នេះទៅតូតមើលអ្វីដែលយើងឃើញចំណុចត្រង់នេះសម្រាប់ខ្ញុំហ្នឹងពេលណាដែលយើងដាក់នឹងវាយប្រាក់នេះតូតមើលតើកាក់ដាក់នឹងវាយរបស់យើងហ្នឹងទៅជាយ៉ាងណាសូមចងចាំពេលដែលយើងដាក់នឹងវាយត្រែព្រះគ្រីស្ទតូតមើលអញ្ចឹងហើយសូមឲ្យប្រយ័ត្នពេលដែលយើងដាក់នឹងវាយមែនទេដាក់ម៉ានដាក់ទុកខ្លះដាក់ខ្លះព្រោះតែយើងចង់ចាំតែមានព្រះគ្រីស្ទដែរកំពុងតូតមើលបងប្អូនព្រះគ្រីស្ទសង្កេតព្រះគ្រីស្ទសង្កេតពីរបៀបដែលមនុស្សចំនួននោះគេថ្វាយហើយព្រះគ្រីស្ទសង្កេតឃើញស្ត្រីដែលទុនទាបមិនបងប្អូនសូមចងចាំស្ត្រីធម្មតាត្រមុំគេឲ្យទៅក្រៅគេឲ្យរៀនគេឲ្យធ្វើការហើយល្មមស្ត្រីមេម៉ាយធ្វើការណាអត់ការងារក៏ធ្វើមានគេឲ្យធ្វើស្ត្រីមេម៉ាយអត់មានគេយកអត់មានគេអញ្ចឹមប្រហែលជាសុំទៀនពីព្រោះពេលខ្ញុំមើលប្រវត្តិសាស្ត្រគេថាស្ត្រីមេម៉ាយជំនាន់នោះអាចដើរបោកអាវគេបានអាចដើរបោកអាវគេប៉ុន្តែខ្ញុំអត់ច្បាស់ទេថាមែនតើអត់ពីព្រោះតែយើងបោកអាវគេហ្នឹងឈ្នួលហើយពេលជើងធ្វើការលុយគឺកាត់យុពុនចូលរត់ចុះពិបាកប្រហែលជាលួចធ្វើការឲ្យគេលួចលាក់ដើម្បីបានចំណូលខ្លះយកដឹងទេតែអ្វីដែលយើងដឹងអំពីស្ត្រីមាសនេះគឺពិបាកនឹងមានលុយស្ត្រីម៉ាយជាមនុស្សស្ត្រីដែលពិបាកនឹងមានលុយចំនួននេះស្រួលមានលុយអត់ចំនួនយើងអាចរៀនបានយើងអាចទៅធ្វើការបានយើងអាចទៅចូលរួមប្រជុំមួយអង្គការយើងអាចធ្វើបានប៉ុន្តែចំនួនមុនអត់បានទាំងអស់ហើយគាត់ជាស្ត្រីម៉ាយប្រហែលជាមានមួយចំនួនឆ្ងល់ទៅហេតុអីទៅមកពីព្រោះអ្នកឯងមានលុយថ្វាយដែរអ្នកជាស្ត្រីម៉ាយហ្នឹងមានលុយថ្វាយដែរពេលខ្លះគេដាក់ទោសទៀតស្រួលហេតុតែមានលុយកើតអ្នកមានប្តីផងបងប្អូនដល់គ្នាប៉ុន្តែព្រះគ្រីស្ទអង្កេតមើលរបៀបដែលមនុស្សថ្វាយហើយឥឡូវនេះដងវាយដ៏តិចបំផុតរបស់នាងហាក់ដូចជាមិនសូវសំខាន់ប៉ុន្តែធ្វើឲ្យព្រះគ្រីស្ទមានចំណាប់អារម្មណ៍ណោះព្រះគ្រីស្ទមានចំណាប់ព្រះគ្រីស្ទមានបន្ទូលថាទ្រព្យសម្បត្តិទាំងពីរស្លឹងរបស់នាងមានតម្លៃលើសជាងទ្រព្យសម្បត្តិទាំងប៉ុន្មានអូបាក់ទឹកចិត្តងប់ហើយអ្នកមានគេបាក់ទឹកចិត្តគេឲ្យលុយច្រើនច្រើនតែព្រះគ្រីស្ទថាអ្នកក្រនេះស្ត្រីម្នាក់នេះឲ្យច្រើនជាងគេហឺជប់ឲ្យហ្មងទៅគេអត់យល់ទេគេអត់យល់អ្វីដែលព្រះគ្រីស្ទចង់និយាយប្រាប់ពួកគេមិនមែនចំនួននៃការថ្វាយទេគឺជារបៀបនៃការថ្វាយដ៏ត្រឹមត្រូវ
ហើយវេលាព្រឹកនេះយើងមានស្ត្រីអមាយនៅវេលាព្រឹកនេះព្រះគ្រីសរសើរដំកើងដល់ស្ត្រីមេម៉ាយនេះបញ្ជាក់ប្រាប់ថាយើងមានតម្លៃនៅចំពោះព្រះយើងមានតម្លៃព្រះគ្រីរាប់ស្ត្រីមេម៉ាយកន្លែងនេះលើសអស់ទាំងវងមនុស្សមនុស្សសោកសាគិតមើលបើសិនជាយើងអង្គុយនៅមាន5000នាក់ហើយសម្ដែងហ៊ុនសែនថាអូមីញ៉ងើបឈរឡើង5000នាក់នឹងមើលមុខមីញ៉ងហត់អូមីញ៉ងមកខាងមុខថាគេនឹងគិតថាមីញ៉ងជាមនុស្សបែបណាមកផ្លែតល្បីលើហ្នឹងដូចគ្នាវងមនុស្សសុតនៈមានប៉ុន្តែប្រកាសថាស្ត្រីម៉ែម្នាក់នេះថ្វាយច្រើនជាងគេអត់ដឹងអីតិចចឹងវាសំខាន់មិនមែនអូអានចប់ហើយប្រឡងចោលទេថ្ងៃនេះយើងនឹងស្វែងយល់អ្វីទៅជាការថ្វាយរបៀបបែបណាដែលត្រឹមត្រូវតើយើងខ្ញុំមានដង្វាយហ្នឹងតើយើងគួរថ្វាយបែបណានៅចំពោះព្រះតើលុយហ្នឹងហើយគឺជាអ្វីដែលប្រកាសចង់មានបន្ទូងឬក៏មានអ្វីផ្សេងទៀតពីព្រោះពេលខ្លះយើងអត់លុយត្រូវអត់ចំណុចទី1ព្រះទតឃើញចិត្តនៅពីក្រោយការថ្វាយដង្វាយតើការថ្វាយដង្វាយរបស់បងប្អូនបែបណានៅថ្ងៃពុធយើងមានការថ្វាយបង្គំនៅមាត់ទន្លេយើងក៏មានការថ្វាយដង្វាយដែរថ្ងៃទឹកក្រោយហេតុអីពីព្រោះមានព្រះដែលទតមើលចិត្តរបស់យើងព្រះវិនិច្ឆ័យដល់ចិត្តខាងក្នុងមិនមែនរូបរាងខាងក្រៅទេយើងមើលប្រាំងពីសញ្ញាចាស់ប្រាំងពីសំញ្ញាឯខ្សែទី1ប្រាំងពីសំញ្ញាឯខ្សែទី1ចំពុកទី16ខ7សំញ្ញាខ្សែទី1ចំពុក16ខ7ព្រះអន្ទូព្រះប្រាប់ថាតែព្រះយេហូវ៉ាទ្រង់មានព្រះអន្ទូថានេះកុំឲ្យមើលតែរឹកពីខាងក្រៅឬកំពស់ខ្លួននោះឡើយត្បិតអញមិនទទួលអ្នកនេះទេពីព្រោះព្រះទ្រង់មិនទោសចំពោះសេចក្តីដែលមនុស្សលោកពិចារណាមើលទេឯមនុស្សលោកតែងតែមើលរឹកពីខាងក្រៅប៉ុណ្ណោះតែព្រះយេហូវ៉ាទ្រង់ទោសចំពោះក្នុងចិត្តវិញព្រះទតឃើញចិត្តនៅពីក្រោយការថ្វាយព្រះមិនបានទោសមើលចំនួននៃការថ្វាយទេលោកគ្រូពេលថ្វាយច្រើនតើខុសឬអត់បើសិនជាយើងថ្វាយហើយចិត្តយើងមិនល្អនោះគឺខុសបើយើងថ្វាយតិចឬក៏យើងថ្វាយច្រើនតើចិត្តយើងល្អអានេះគឺត្រឹមត្រូវព្រះតតឃើញចិត្តនៅពីក្រោយការថ្វាយព្រះវិនិច្ឆ័យក្នុងចិត្តហេតុអីពីព្រោះតែខាងក្នុងល្អខាងក្រៅក៏វាល្អដែរអពេលម៉ាក់ទៅទិញអាលឹកអធ្លាប់ទៅទិញអាលឹកតែយើងឃើញអាលឹកក្រៅស្អាតនឹងយើងទុកចិត្តអត់Q ខ្មៅងឹតយើងຕົកចិត្តអាឡឹកនឹងអត់ប្រកាសជាអត់ខ្ញុំឃើញយាយនោះពីអ្នកទៅផ្សារឲ្យម៉ាក្រូគោះហុចទៅនោះទៀតគោះកើតទេអ៊ូម៉ាស្អុយមែនហេតុអីទៅគេដឹងខាងក្រៅគេដឹងថាខាងក្នុងនឹងអត់ល្អព្រោះធម្មតាតែល្អខាងក្នុងទៅទទួលផលបានមិនថាខាងក្រៅមើលទៅស្អាតប៉ុន្តែខាងក្នុងអាក្រក់អត់ទទួលបានទេអូណាធ្លាប់ទិញឡានគេទៅទិញឡានសួរតែគេទុកចិត្តអាពណ៌ស្អាតហ្នឹងអត់អរទេគេទៅគោះអឺមិនធ្លាប់ធ្លាប់ទិញឡាន4 5ឡានដឹងហើយអើយល់ឯងគោះជុំវិញឡានគោះទៅអីបើមិនសិនមើលខាងក្នុងខាងក្រៅស្អាតតែបើមិនសិនអត់ល្អគេយល់អត់ព្រះទតមើលចិត្តខាងក្នុងប្រាំងពីរបានប្រាប់ថាម៉េចហាមដាច់ខាតវិនិច្ឆ័យគេពីព្រោះព្រះជាអ្នកដែលវិនិច្ឆ័យទ្រង់ដឹងខាងក្នុងម្ដងទៀតព្រះទតឃើញចិត្តនៅពីក្រោយការថ្វាយព្រះវិនិច្ឆ័យដល់ចិត្តខាងក្នុង
ព្រះក្លឹងជំរើចិត្តក្លឹងត្រង់ក្លឹងចិត្តយើងយើងមើលប្រាំងពីសុភាសិតចំពុកទី21សុភាសិតចំពុកទី21ខ2ប្រាប់ថាគ្រប់ទាំងផ្លូវរបស់មនុស្សសុទ្ធតែត្រឹមត្រូវនៅផ្នែកខ្លួនតែព្រះយេហូវ៉ាទ្រង់ថ្លឹងចិត្តវិញអញត្រូវចឹងឯងទៅមនុស្សឆ្លោះគ្នាអញទេត្រូវនោះអេអញក៏ត្រូវយើងចង់ត្រូវរៀងខ្លួនប៉ុន្តែព្រះទ្រង់ថ្លឹងចម្រើចិត្តដោយអ្នកមានតែថ្វាយចឹងអេអញក៏ទៅថ្វាយច្រើនទៅឲ្យលុយច្រើនទៅវាត្រឹមត្រូវដើម្បីសង់សង់នេះដើម្បីធ្វើនេះប៉ុន្តែស្រីមែននោះអត់ខ្វល់ពីព្រោះនាងដឹងថាព្រះថ្លឹងជំរើចិត្តតែចិត្តបងប្អូនធ្ងន់ប៉ុណ្ណាតែចិត្តបងប្អូនធំប៉ុណ្ណាចិត្តបងប្អូនហ៊ានប៉ុណ្ណាឬក៏ចិត្តខ្សោយតែដៃខ្លាំងអ្នកខ្លះថាអើយខ្ញុំចិត្តខ្ញុំរឹងតសបងទឹកទុនមានចឹងទៀតអសបងទឹកទុនណាទុននឹងអស់ដែរព្រះថ្លឹងជំរើចិត្តរបស់បងប្អូនបងប្អូនអាចដឹងថាបងប្អូនរស់នៅជាមួយប្រិយប្រពន្ធរាប់ខែរាប់ឆ្នាំតែដឹងតែគាត់គិតអីណោះយើងអត់ដឹងទេយើងមានកូនយើងអត់ដឹងថាចិត្តកូនយើងមិនទេយើងរាប់អានគ្នាតែយើងមិនដឹងទេពេលខ្លះខ្លួនឯងនឹងមកពហិនឹងចិត្តនោះលៃឡូតូចិត្តនោះនៅកន្លែងបនំទុកឡាយទេតើអស់ចិត្តអំទុកទៀតចិត្តនឹងថ្វាយបង្គំតែយើងខ្វល់អំពីមនុស្សយើងស្រឡាញ់ពេលខ្លះខ្វល់ទៀតទេអញថ្វាយបង្គំជាប់ស៊ីអីប៉ុន្តែសូមចងចាំចេះមនុស្សឆ្លាតមនុស្សដែលមានបញ្ញាពេលគេមកពហិគេផ្ដោតលើការថ្វាយបង្គំព្រះពេលចប់ក៏ថ្វាយបង្គំព្រះហើយចាំគិតទៀតម្ដងទៀតបងប្អូនលោកគ្រាព្រះថ្លឹងជំរើចិត្តហើយព្រះស្រឡាញ់អ្នកថ្វាយដោយអំណរនិងថ្វាយដោយឆន្ទៈយើងមើលព្រះអម្ពីកូរិនថូសខ្សែទី2ព្រះអម្ពីកូរិនថូសកិច្ចការកូរិនថូសខ្សែទី1កូរិនថូសខ្សែទី2ចំពុកទី9ខទី7កូនទោះខ្សែទី2ជំពូក9ខ7ព្រះប្រាំថាចូលឲ្យគ្រប់គ្នាអត់លើកលែងទេគ្រូកងវាលអ្នកដឹកនាំសមាជិកក្មេងយុវជនមនុស្សចាស់ចូលឲ្យគ្រប់គ្នាធ្វើតាមដែលសម្រេចក្នុងចិត្តចុះស្អីគេក្នុងសម្រេចក្នុងចិត្តមិនមែនដោយស្ដាយឬដោយបង្ខំឡើយត្បិតព្រះស្រឡាញ់ដល់អ្នកណាដែលថ្វាយដោយអំណរអញ្ចឹងហើយកុំខ្វល់អូកុំគិតថាហេតុអីទើបព្រះគ្រីស្ទសរសើរនឹងស្រឡាញ់ដល់ស្ត្រីអមៃនោះដោយសារតែនាងថ្វាយដោយសេចក្តីអំណរមិនមែនដោយសេចក្តីអំនួតបងប្អូនស្គាល់អំនួតទេមិនមែនអំណរព្រះយេស៊ូវថាគេមនុស្សមានច្រើនឲ្យថ្វាយច្រើនច្រើនហើយថ្វាយមិញហ្មងកន្លះលានងាប់ដាក់មួយលានមកឬហេតុអីថ្វាយតិចនេះខ្ញុំធ្លាប់នៅហ្វីលីពីនក៏មានអតិថិជនមួយយ៉ាអូតោះតែខ្ញុំមានបងប្អូនគេអញ្ជើញខ្ញុំទៅញ៉ាំបាយហើយខ្ញុំម្សិលមិញខ្ញុំទិញទូទស្សន៍ខ្ញុំទិញទូទស្សន៍សេរីថ្មីមួយដល់ពេលខ្ញុំទៅញ៉ាំបាយផ្ទះបងប្អូនថ្លៃខ្ញុំហ្នឹងឬបងប្អូនថ្លៃខ្ញុំញ៉ាំបាយទៅស្អាប់តែឃើញគេមានទូទស្សន៍ថ្មីទូទស្សន៍ហ្នឹងវាស្អាតទេខ្ញុំតែទិញម៉ាកថ្មីតែចេញ2024អញ្ចឹងអូនទូទស្សន៍ផ្ទះយើង2000ម៉ាំយើង2024ទៅតែដើមខែនេះចុងខែគេអាប់ដេតជាងអញ្ចឹងហ៎តែតែវិញទិញអា2024ថ្មីទៀតនេះនៅហ្វីលីពីនណាចិត្តតែចង់ឈ្នះចាញ់
ការថ្វាយតង្វាយមិនមែនជាការថ្វាយដល់អំនួតអញ្ចឹងហើយទើបយើងមានអសមសម្បត្តិយើងមានសមសម្បត្តិហេតុអីដើម្បីយើងដាក់ប្រមាណក៏ដោយប្រមាណក៏ដោយនៅចំពោះព្រះសំខាន់ក្រោយខាងក្រោយនៃការថ្វាយនោះគឺមានការថ្លឹងជម្រើសចិត្តតាមរយៈព្រះគ្រីស្ទព្រះគ្រីស្ទថាម៉េចព្រះទូតថាម៉េចទ្រង់សង្កេតមើលអ្នកដែលថ្វាយព្រះនេត្ររបស់ព្រះអម្ចាស់មិនស្ថិតលើចំនួននោះទេតែលោកគ្រូខ្ញុំសុំដកដង្វាយខ្ញុំថ្វាយ100ឡាចេញវិញពីព្រោះពលមិនថាថ្វាយចំនួនហងដកថ្វាយតែម្រៀលវិញមិនអញ្ចឹងទេប៉ុន្តែលើចិត្តតែបានថ្វាយមកអានដង្វាយខ្ញុំថ្វាយស្ម័គ្រពីចិត្តណោះក្នុងការថ្វាយពីស្លឹងពីស្លឹងមិនមែននាងមានពីស្លឹងនាងដកមកស្លឹងឲ្យព្រះទុកមកស្លឹងដើម្បីស៊ីបាយកកមែនថ្វាយមកស្លឹងទុកមកស្លឹងដើម្បីញ៉ាំបាយអរេធម្មតានៅជំនាន់មុនគេមានថងយាមណោះឥឡូវគឺស្អីស្អីគេផៅកបោកថងយាមអញ្ចឹងគេទៅផ្សារគេមានថងយាមហ្នឹងហើយមួយទៀតតាមប្រវត្តិសាស្ត្រប្រពៃណីទលៀមលប់គេដាក់លុយទាំងអស់របស់គេនឹងថងយាមដើម្បីពង្អួតអ្នកមានមានគេដាក់ថងលុយយកថងកណ្ដាធំកណ្ដាមានណងអ្នកខ្លះគេមានគេលុយគេដាក់សុស្បាយសัตว์ដើរមកទៅពេលដើរលឺសម្លេងខ្លុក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 ដើម្បីអួតកណ្ដាលឺកណ្ដាច្រើនទៅពេលស្រីម៉ែនោះថងយាមគាត់ទាញមកទាំងអស់មានតែពីស្លឹងធ្លាក់ចូលក្នុងដងវាយគេអឺស្ដាប់ស្ដាប់ស្ដាប់វ៉ោថ្វាយឆើណូវើយទៅទុកអញម្ដងទៅពេលដល់ស្រីម៉ែគេសោចំអពេលបងប្អូនធ្វើឲ្យមួយមានគេសោចំអអត់ប៉ុន្តែបើសិនចិត្តយើងផ្ដោតលើព្រះយើងខ្វល់ព្រះមកវិហារមានគេសោចយើងថ្វាយពេលវេលាថ្ងៃអាទិត្យទៅព្រះមានគេសោចមានគេអួតណោះមានគេនិយាយប៉ុន្តែសួរយើងខ្វល់អត់យើងខ្វល់ទេពីព្រោះព្រះតូតមើលអ្នកដែលថ្វាយទំនោះគឺថាពេលដែលយើងថ្វាយអ្វីទាំងអស់របស់យើងទៅកាន់ព្រះអ្វីដែលយើងមានទៅកាន់ព្រះតើទទួលបានអ្វីមកវិញទី1បង្ហាញពីការទុកចិត្តលើការផ្គត់ផ្គង់របស់ព្រះបង្ហាញពីស្អីស្រឡាញ់យ៉ាងខ្លាំងទៅកាន់ព្រះបងប្អូនលក់របស់លើផែនដីនេះក៏មិនអាចតបស្នងនូវអ្វីដែលព្រះគ្រីស្ទធ្វើសម្រាប់យើងដែរវាដូចជាក្មេងម្នាក់ពុកម្ដាយដែលមានកូនយល់ទោះជាកូនយើងលក់របស់ទាំងអស់មកសងតែនៅតែមិនគ្រប់គ្រាន់អំពីម្ដាយដែលបានមកកាត់គាត់ត្រូវអត់ទោះជាកូននឹងធ្វើអ្វីអ្វីទាំងអស់សម្រាប់ម្ដាយក៏ដោយក៏មិនអាចតបស្នងបានដែរអ្នកខ្លះទៀតទៅកូនអើយបើមិនបានធ្វើអីប្រឹងទៅរៀនទៅក៏មិនសប្បាយចិត្តដែរដង្វាយថ្វាយទៅព្រះវាប្រៀបដូចជាក្មេងម្នាក់ដែលដឹងថាថ្ងៃគ្រីស្មាស់ជិតមកដល់គាត់ម្ដាយគាត់ឲ្យលុយគាត់អីគេ200ទៅរៀនគាត់ទុក100ថ្ងៃ100ថ្ងៃ100ថ្ងៃ100សំថ្ងៃ100 365ថ្ងៃបានប៉ុន្មានណោះម្ដងទីម្ដងទីឲ្យពូម៉ាក់ពូម៉ាក់ថាអីសំតែ100 100ណាគ្រូក៏និយាយតែអូយអាកណ្ណគ្រប់ម្ដងថ្ងៃ100ថ្ងៃ100គ្រប់គ្នាមិនឲ្យតម្លៃពីព្រោះវាតិចវាយូរប៉ុន្តែគ
ាត់សន្សំដើម្បីគាត់ធ្វើទិញកាដូមួយឲ្យម្ដាយគាត់ចុងក្រោយលុយដែលគាត់សន្សំបានទិញរបស់ថ្លៃបានទេគឺទិញបានផ្កាមួយទងថ្ងៃមួយគ្រីស្មាស់គាត់យកផ្កាមកគាត់ថាម៉ាក់កូនជូនផ្កាម៉ាក់ Merry Christmas មួយឆ្នាំកូនសន្សំលុយឲ្យម៉ាក់ឯងបងប្អូនគាត់តាមម្ដាយទទួលយកអត់សំនួរថាម្ដាយស្រឡាញ់ម្ដាយពេញចិត្តដោយសារតែតម្លៃផ្កាឬក៏តម្លៃអ្នកឲ្យក្មេងក៏យល់ដែរបងប្អូនទាំងគ្នាអានេះជាអ្វីដែលនៅពីក្រោយការថ្វាយម្ដាយសរសើរកូនមិនមែនលុយនឹងទេមិនមែនផ្កាទេគឺជាចិត្តនៅពីក្រោយការឲ្យការជូននឹងពេលដែលយើងថ្វាយលុយពេលវេលាអ្វីទៅកាន់ព្រះចិត្តយើងនៅពីក្រោយនឹងព្រះដឹងអំពីស្ត្រីម្នាក់នោះដែលគាត់មានតែពីរស្លឹងព្រះដឹងថាបើកូនឲ្យទាំងអស់គាត់អត់មានញ៉ាំបាយទេហើយគាត់ជាស្ត្រីឯម៉ាយប្រុសប្រុសយើងពេលដែលយើងឲ្យអត់ថាញោមខ្ញុំមាន100ឡាខ្ញុំឲ្យ100ឡាភ្លាមខ្ញុំមានអីទាំងអស់ប៉ុន្តែខ្ញុំទៅក្រៅទៅជួយសេរីឡានគេផ្លែតក៏ឲ្យខ្ញុំ1500 2000ត្រូវអត់មកផ្លែតបានបាយញ៉ាំប៉ុន្តែស្ត្រីជំនាន់នោះមិនឲ្យធ្វើការមិនឲ្យធ្វើទាំងអស់ហើយគាត់ជាស្ត្រីឯម៉ាយមានប្តីចិញ្ចឹមទេអញ្ចឹងកន្លែងនេះពិបាកទាំងឲ្យមែនទែនចឹងទៅព្រះបានផ្ដល់មេរៀនជីវិតនេះឲ្យយើងខ្ញុំទាំងអស់គ្នាបានយល់ស្ត្រីឯម៉ាយនេះថ្វាយមិនមែនត្រឹមទាំងអស់ទេគឺជាគ្រប់យ៉ាងសម្រាប់គាត់ដែលគាត់មានព្រះទតឃើញចិត្តនៅពីក្រោយការថ្វាយលុយពេលវេលាជីវិត7ម៉ាថាយចំពុក9ខ15ថាចូលឲ្យអ្នករកគ្នារៀននៃបទដែលថាអញចង់បានសេចក្តីមេត្តាករុណាមិនមែនចាញ់បុជាទេពីព្រោះខ្ញុំមិនបានមកដើម្បីនឹងហៅមនុស្សសុចរិតទេគឺហៅមនុស្សមានបាបឲ្យប្រែចិត្តវិញទ្រង់ផ្ដោតលើគេទ្រង់ផ្ដោតលើចិត្តទំនុកកាងចំពុកទី51ខទី17ទំនុកកាងចំពុកទី51ខ17ប្រាប់ថាឯដងវាយដែលគួរថ្វាយដល់ព្រះអ្វីទៅជាដងវាយដែលយើងគួរថ្វាយដល់ព្រះនោះជាវិញ្ញាណខ្ទេចខ្ទាំអោប្រំចើទ្រង់មិនមើងងាយចំពោះចិត្តខ្ទេចខ្ទាំទេហើយទុនទៀបឡើយយើងទៀបនឹងហើយគឺត្រឹមត្រូវពីព្រោះទ្រង់មិនមើងងាយជនដែលមានវិញ្ញាណមិនល្អដែលទុនទៀបទេអានេះជាមូលហេតុដែលព្រឹកគ្រីយើងមកម្ដងទៀតសម័យនេះមានគ្រូកងវាជាច្រើនដែលគេជប់អធិប្បាយហើយអំពីអំពើបាបគេជប់អធិប្បាយថាមានស្ថាននរោគេអធិប្បាយតែអូយព្រះសុលោណាយើងទាំងអស់គ្នាសិតតែមនុស្សល្អបើទីប្រាំងពីដល់ម៉េចមាននរណាគេសុចរិតសោះម្នាក់ក៏គ្មានហូដូច្នេះទើបយើងត្រូវការព្រះណោះសូមឲ្យចិត្តយើងនៅវេលាព្រឹកនេះជាចិត្តដែលទន់ទាបហើយបងប្អូនទាំងគ្នាដែលអត់ទាន់មានព្រះយេស៊ូវគ្រីស្ទនៅវេលាព្រឹកនេះសូមស្ដាប់ទ្រង់ចង់បានចិត្តដែលទន់ទាបពេលណាយើងមិនទាបខ្លួននៅចំពោះព្រះសេចក្តីសង្គ្រោះនឹងមកដល់យើងអ្វីទៅជាសេចក្តីសង្គ្រោះគឺមានស្ថានសួគ៌ដែលកំពុងតែរៀបចំសម្រាប់អស់អ្នកដែលទទួលព្រះយេស៊ូវគ្រីស្ទជាព្រះសង្គ្រោះប៉ុន្តែបើចិត្តយើងរឹងតឹងចិត្តយើងមិនទន់ទាបកន្លែងនោះមិនមែនសម្រាប់យើងទេបងប្អូនមើលអ្នកមានអ្នកមានគេថ្វាយគេថ្វាយបើស្លាប់ទៅឋានរូបបងប្អូនសង្កេតទៅបងប្អូនធ្លាប់ទៅលេងវត្តទៅលេងពហិឥស្លាមមកមុនដឹងហីអូឈ្មោះនេះសាងសង់សាងសង់កុដិនេះឈ្មោះនេះសាងសង់លបងនេះឈ្មោះនេះសាងសង់វត្តនេះឈ្មោះនេះសាងសង់វត្តនេះ
អញអត់បានសាំងសងអីសោះអញអត់បានអីគេហ៎ធ្វើមិនទៅប្រយ័ត្នអ្នកមានចំណុចនេះដូចគ្នាអេអញថ្មៃច្រើនជាងអញដាក់ច្រើនជាងហើយច្រើនអត់តិចជាងអញឯងគេដាក់ឈ្មោះគេគេអួតឈ្មោះគេប៉ុន្តែព្រះអត់ត្រូវការនឹងទេព្រះចង់បានចិត្តដែលរៀបទាបចំណុចទី2ការថ្វាយនឹងវាយត្រូវតែគោរពដោយព្រះមានតែបើសិនយើងថ្វាយនឹងវាយសູ້ខ្លួនឯងតែនឹងវាយនឹងព្រះមានគោរពដល់យើងអត់ព្រះឲ្យតម្លៃយើងអត់ព្រះសរសើរដំកើងយើងអត់បងប្អូនទាំងគ្នាព្រះសរសើរដូចស្ត្រីម្នាក់នេះព្រះសរសើរព្រោះនាងថ្វាយត្រឹមត្រូវខ្ញុំជឿជាក់បើស្ត្រីម្នាក់នេះមានលុយ1លានដុល្លារប្រកបឲ្យ1លានដុល្លារដែរមិនមែនជាចំនួនទេគឺជាអ្វីដែលគាត់មានគាត់ថ្វាយទៅកាន់ព្រះគាត់មិនដឹងថាពេលណាបានជួបព្រះទៀតពីព្រះព្រះយេស៊ូវគ្រីស្ទទ្រង់ធ្វើអំណាចពីកន្លែងមួយទៅកន្លែងមួយគ្រប់ក្រុងគ្រប់ភូមិគាត់មិនដឹងទេគាត់ដឹងថាគាត់ចង់ថ្វាយព្រះគាត់ស្រឡាញ់ទ្រង់មិនមែនថ្វាយដោយអំណួតទេគឺដោយអំណរការលះបង់ពិតគឺមានការចំណាយដោយផ្ទាល់ខ្លួនដល់ក្នុងព្រះគម្ពីរសាមញ្ញឯខ្សែទី2ចំព24ខ24ថាលោកដាវីតស្ដេចដាវីតស្ដេចដាវីតត្រូវបានស្នើឲ្យថ្វាយដង្វាយហើយគាត់ជាស្ដេចគាត់ជាស្ដេចគាត់ចង់បានអីក៏បានណោះអូយកផ្ទះនោះកាប់សម្លាប់សត្វនោះមកជាស្ដេចផែនដីប៉ុន្តែគាត់ធ្វើអញ្ចឹងឯងនេះសម្ញាខ្សែទី2 24ខ24តែស្ដេចដាវីតមានប្រាំទូទៅរៅណាថាកំឡើយគឺយើងចង់ទិញពីឯងតាមតម្លៃវិញយើងមិនព្រមយករបស់ដែលយើងមិនបានចិញ្ចឹមថ្លៃទេដើម្បីថ្វាយដល់ព្រះយេហូវ៉ានេះយើងឡើយដូច្នេះដាវីតក៏ទិញលានស្រូវនឹងគោទាំងនោះតម្លៃជាប្រាក់50រៀលគាត់ត្រូវតែលះបង់ដើម្បីបានដង្វាយដែលយើងថ្វាយព្រះត្រូវតែចិញ្ចឹមអំពីយើងហេតុអីពីព្រោះមិនមែនចិញ្ចឹមអំពីអញ្ចឹងនិយាយពីទីចុះមានសាសនាមួយគាត់plon លុយធនាគារហើយ plon លុយធនាគារនឹងហើយគាត់ដកលង្វាយ 50% គាត់ផ្លាស់ធនាគារបានប្រមាណអូថោបាន2លានគាត់ដក1លានថ្វាយទៅកាន់ព្រះហៀហើយទៅប្រាប់លោកគ្រូថាលោកគ្រូខ្ញុំបានធ្វើបាបខ្ញុំផ្លន់លុយធនាគារអញ្ចឹងសូមខ្ញុំដកលុយកន្លះភាគរយឲ្យខ្ញុំដើម្បីឲ្យលោកគ្រូអត់ទោសបាបឲ្យខ្ញុំតើអូព្រះអង្គម្ចាស់យល់ថ្ងៃថ្វាយអញ្ចឹងទៅបាបអ្នកបានរួចផុតហើយមានមែនណាប្រពន្ធសាក់គិតមើលព្រះអត់ទទួលយកទេត្រង់ទទួលយកអ្វីដែលត្រឹមត្រូវដែលយើងបានធ្វើហើយយើងថ្វាយទៅកាន់ព្រះពេលវេលាយើងដែរថ្ងៃអាទិត្យជាពេលវេលាដែលព្រះឲ្យយើងយើងយកពេលវេលាដែលល្អដែលព្រះឲ្យយើងហ្នឹងថ្ងៃបរិសុទ្ធថ្វាយទៅព្រះដៃរបស់យើងមិនមែនដៃខាងស្ដាំណោះធ្វើល្អដៃខាងឆ្វេងសម្រាប់មនុស្សទេអត់ចឹងទេមិនមែនភ្នែកខាងស្ដាំសម្លឹងទៅគេអាក្រក់ខាងឆ្វេងគេល្អទៅអត់ទេត្រូវតែចេញអំពីចិត្តរបស់យើងដែលត្រឹមត្រូវទៅវិទៅកាន់ព្រះអ្វីដែលមិនត្រឹមត្រូវមិនអាចចូលទៅឯព្រះបានយើងមើលស្ត្រីមេម៉ាយរូបរាងខាងក្រៅគាត់សូនចំនួនលុយរបស់គាត់អត់ច្រើនណោះឋានៈតំណែងរបស់គាត់អត់ល្អប៉ុន្តែចិត្តរបស់គាត់ខាងក្នុងត្រឹមត្រូវហើយអានឹងព្រះចង់បានព្រះទទួលស្គាល់ការលះបង់មិនគិតពីចំនួនប្រាំងពីម៉ាថាកោយើងអានមិញថាគេសុទ្ធតែយកពីរបស់ដែលសំណល់មកថ្វាយ
តែស្រីនេះបានពីសេចក្តីកំសត់មកថ្វាយវិញបើសិនជាបងប្អូនមានប្តីបងប្អូនធ្វើម្ហូបបងប្អូនញ៉ាំឆ្អែតនៅសល់កាកឆ្នាំងឲ្យប្តីមានអារម្មណ៍មិនដែរសង្កត់សង្កត់បងប្អូនមានប្តីហើយបងប្អូនញ៉ាំម្ហូបញ៉ាំសាច់អស់លេងទុកតាទឹកស៊ុបក្នុងឆ្នាំងឲ្យប្តីមិនដែរណោះអូខេយើងឆុងមីមកកញ្ចប់យើងញ៉ាំអស់លេងសរសៃមីទុកទឹកឲ្យប្តីឬក៏យើងចែកគ្នាញ៉ាំមិនណាល្អជាងបាទស្ត្រីម្នាក់នេះមិនបានយកសំណល់ដែលសល់ឲ្យព្រះទេគាត់ស្រឡាញ់ព្រះពេលដែលយើងស្រឡាញ់យើងចង់ឲ្យអ្វីដែលយើងសំខាន់សម្រាប់យើងចង់ឲ្យការថ្វាយជីវិតទុកជាយ៉ាញ់បូជាគឺជាការថ្វាយល្អបំផុតអ្នកមានគេគិតថាគេថ្វាយច្រើនគេនឹងទទួលបានការតបស្នងច្រើនការសរសើរឬក៏ភាពត្រឹមត្រូវច្រើនតែការពិតគេថ្វាយតែដង្វាយប៉ុន្តែខ្លួនគេអត់ចង់ឲ្យព្រះស្ត្រីម្ម៉ាយដែលគាត់ថ្វាយដង្វាយប៉ុន្តែចិត្តរបស់គាត់គឺឲ្យព្រះបាត់ហើយអនាគតរបស់ខ្ញុំគឺព្រះខ្ញុំស្រឡាញ់ត្រង់ខ្ញុំថ្វាយខ្លួនខ្ញុំឲ្យត្រង់អានេះគឺជាអ្វីដែលចង់បានមែនខ្ញុំថ្វាយទៅព្រះបងប្អូនបងមើលធ្លាប់ឮពាក្យគេនិយាយថាទៅចូលទៅថ្វាយទៅចូលអីគេទៅវត្តពេលផឹកចូលលេងល្បែងពេលថ្ងៃជេរកូនពេលថ្ងៃប្តីវាយប្តីពេលថ្ងៃវិញទេឮទេទៅព្រឹកឡើងទៅក្នុងវត្តងាយឡើងអង្គុយនិយាយដើមគេបែបយ៉ាងហ្នឹងអ្នកខ្លះទៀតថ្ងៃអាទិត្យពេលព្រឹកទៅវិហារថ្ងៃអាទិត្យពេលថ្ងៃលេងលូតូបើលេងឈ្នះអត់អីណាលេងចាញ់ឃើញមុខរត់ទៀតមុំម៉ៅទៀតអូខេស្ដាប់យើងស្មានថាពេលដែលយើងថ្វាយទៅព្រះគឺគ្រប់គ្រាន់គឺអាហ្នឹងហើយដែលព្រះសព្ទហតិនោះពេលថ្វាយទៅព្រះចិត្តយើងបានប្រគល់ឲ្យត្រង់បាត់ហើយអនាគតរបស់យើងបានប្រគល់ឲ្យត្រង់បាត់ហើយគ្រប់យ៉ាងដែលយើងមានយើងប្រគល់ឲ្យត្រង់ស្ត្រីម៉ែម្នាក់នេះអត់មានប្តីអត់មានអ្នកខ្វល់ខ្វាយអត់ត្រូវអត់មានការងារធ្វើទេប៉ុន្តែចិត្តរបស់គាត់បានឲ្យព្រះអាហ្នឹងសំខាន់មិនថាបងប្អូនថ្វាយប្រមាណទេបងប្អូនចង់លក់របស់ទាំងអស់របស់បងប្អូនមានឲ្យព្រះសុខដែរអត់ប្រយោជន៍ទេបើចិត្តយើងមិនបានថ្វាយទៅព្រះរូបកាយរបស់យើងបងប្អូនថ្វាយដង្វាយប៉ុន្តែចិត្តនោះនៅមានគំនុំមួយគេឆ្លោះគ្នាដកលុយទាំងអស់ពីកប៉ៅថ្វាយប៉ុន្តែអង្គុយក្បែរអ្នកនោះមុខរត់ចំក្បាញ់អត់ស្អីមកកុំកុំក្បែរគ្នាបើតែចិត្តអូបបនថ្វាយទៅព្រះអញ្ញឹមថ្វាយដែរអំណរពួកថ្វាយប៉ះដែរគ្នាទុកបបនដល់គ្នាយើងយល់ច្រឡំយើងយល់ច្រឡំមែនទេយើងក្រខាងសាច់ឈាមដូចស្ត្រីមេម៉ាយនេះស្ត្រីមេម៉ាយក្រម្នាក់យើងក្រខាងសាច់ឈាមប៉ុន្តែចិត្តយើងអត់ក្រទេពេលព្រោះយើងថ្វាយទៅព្រះហើយហើយម្ដងទៀតខ្ញុំរំលឹកបងប្អូនបើសិនតែយើងថ្វាយលុយសូមឲ្យចិត្តយើងទៅកាន់ព្រះបើយើងថ្វាយពេលវេលាសូមឲ្យចិត្តយើងទៅកាន់ព្រះបើយើងថ្វាយរូបកាយរបស់យើងបម្រើព្រះចិត្តនឹងគឺសម្រាប់ព្រះតែមួយបាត់ប្រយ័ត្នទេអត់ប្រយោជន៍ហើយតើអត់ប្រយោជន៍ប្រើបានអត់អត់ម្ដងទៀតការថ្វាយជីវិតពិសេសបងចាំស្ដេចដាវីតមិញឯង
ស្ដេចដាវីតប្រជាណាមីគាត់អាចថ្វាយគាត់អាចថ្វាយទៅកាន់ព្រះគាត់ចង់យកអ្វីក៏បានដែរប៉ុន្តែគាត់ទទួលស្គាល់តែអ្វីដែលគ្មានតម្លៃមិនអាចឲ្យព្រះបានទេត្រូវតែមានតម្លៃតម្លៃនឹងត្រូវតែចេញអំពីខ្លួនឯងនោះមានម្ដាយឪពុកខ្លះថាចេះអញមិនយកទេលុយថោកទៀតនោះអញមិនយកទេឲ្យលុយប៉ុន្តែមើងងាយម៉ៅអញមិនយកទេអ្ហ៎ដូចចឹងទៀតតែបើសិនយើងទៅវត្តលោកខ្វល់ហេះអើយអាញោមឯងលុយនឹងបានមកពីណាខ្វល់ហេះព្រះខ្វល់មនុស្សខ្វល់តែព្រះខ្វល់ម្ដងទៀតលុយយើងនឹងមានប្រយោជន៍ស្អីព្រះអ្នកបង្កើតគ្រប់យ៉ាងយើងថ្វាយទៅកាន់ព្រះត្រឹមត្រូវយើងស្រឡាញ់ព្រះប៉ុន្តែសូមថ្វាយវាឲ្យអស់ពីចិត្តទៅវាមានប្រយោជន៍ណោះអ្នកខ្លះគេអត់ខ្វល់ពីអ្នកឯងទេពេលយើងទៅអើយចូលនេះយកផលកសោបបនមិនទៅបាន100ក្តី200ក្តី500ក្តីដល់ថ្មច្រើនមកច្រើនទៅអឺសេអត់ខ្វល់ទៅទៀតត្រូវអត់តែចំពោះព្រះពីស្លឹងប៉ុន្តែច្រើនជាងគ្រប់យ៉ាងបើសិនយើងថ្វាយអស់អំពីចិត្តម្ដងទៀតពីស្លឹងនេះមិននិយាយអំពីតែលុយទេគឺនិយាយចិត្តអនាគតជីវិតរបស់ស្ត្រីម្ដាយនោះទៅកាន់ព្រះចំណុចចុងក្រោយតម្លៃដែលមានលក្ខណៈខុសគ្នាមនុស្សយើងមានឲ្យតម្លៃរបស់ដែលយើងមើលឃើញទ្រព្យសម្បត្តិដែលយើងឃើញផ្សេងផ្សេងពីគ្នាប៉ុន្តែនៅនគរឋានសួគ៌ខុសគ្នាកំណត់ទ្រព្យពិតត្រូវបានរសាទុកនៅនគរឋានសួគ៌មិនមែននៅផែនដីនេះទេអ្វីដែលយើងមានសពថ្ងៃនេះមិនមែនជាកំណត់ទ្រព្យដ៏ពិតទេយើងមើលព្រះអម្ចាស់ម៉ាថាយចំពោះ6បងប្អូនដែលមានព្រះអម្ចាស់ម៉ាថាយចំពោះ6ខ19បានប្រាប់ថាកុំអោយប្រមូលទ្រព្យសម្បត្តិទុកសម្រាប់ខ្លួននៅផែនដីនេះជាកន្លែងដែលមានកលាននឹងជ្រេះសៀមផ្លាញហើយចោលទំលុះផ្លន់នៅឡើយត្រូវប្រមូលទ្រព្យសម្បត្តិទុកសម្រាប់ខ្លួននៅឯស្ថានសួគ៌វិញដែលជាកន្លែងគ្មានកលាតជ្រេះស៊ីបំផ្លាញឡើយក៏គ្មានចោលទំលុះឬប្លន់ផងព្រោះទ្រព្យសម្បត្តិរបស់អ្នកស្ថិតនៅកន្លែងណានោះចិត្តអ្នកនៅកន្លែងនោះត្រូវអត់ចឹងហើយទឹមឆ្ងល់ទៅខ្ញុំដេកលក់ស្រួលហើយអូននឹងអត់លុយទេបងអើយអត់សោះសឹងមានលុយដេកលក់ស្រួលបងប្អូនបងប្អូនសាបើសិនជាមានគេថាទេអូខេបងប្អូនមួយថ្ងៃខ្ញុំឲ្យអាហារ3ពេលមួយពេលមានម្ហូប2មុខមានភេសជ្ជៈញ៉ាំមានដោះគោញ៉ាំមានពុកគេដេកមានទឹកប្លង់បងភ្លើងឲ្យបងប្អូនមានអារម្មណ៍អីដែរបងប្អូនលេងឈ្នះគេឈ្នះនេះគេបានអត់ឈប់ស្អប់គេបានអត់ឈប់គិតអាក្រក់គេបានអត់ឈប់អារម្មណ៍អត់អស់បញ្ហាអត់ជឿតែចឹងហ៎ហងៃពួកយើងប្រឹងហងៃដើម្បីអីណូប៉ុន្តែសូមចងចាំណាបើសម្រាប់តែកាពះមិនមែនសម្រាប់គ្នាទេអ្នកខ្លះមានគ្រប់គ្រាន់ក៏ដោយក៏នៅតែមានបញ្ហាដែរឃើញហើយទទួលស្គាល់ទៅអ្វីដែលយើងធ្វើនៅផ្នែកនេះអត់យូរអង្វែងទេបងប្អូនសាកតែមានអាហារ3ពេលកន្លែងគេងស្រួលបងប្អូនឆាប់ស្លាប់ជាងពីព្រោះបានហត់ខួរក្បាលលែងគិតហងៃតែយើងកាយវិការយើងហាត់ធ្វើយើងហាត់ប្រានខួរក្បាលយើងគិតទៅវាហាត់ប្រានខួរក្បាលទៅពេលយើងឈប់គិតញ៉ាំបាយសាច់ជ្រូកសាច់មាន់ដេកអត់គិតទៅដែរបងប្អូនសាកគិតអ្វីដែលព្រះដែលមនុស្សយល់នោះការពិតបច្ចុប្បន្ននេះនៅលើផែននេះវាអត់បាច
មិនរក្សាទុកបានយូរសូម្បីតែរូបកាយរបស់យើងរូបកាយរបស់យើងមិនអាចរក្សាបានយូរទេមួយបានឆ្នាំទៀតទៅអើយថ្វាយវាទៅកាន់ព្រះដៃរបស់យើងថ្វាយទៅកាន់ព្រះភ្នែកមាត់ថ្វាយទៅកាន់ព្រះចិត្តទ្រព្យសម្បត្តិថ្វាយទៅកាន់ព្រះឲ្យព្រះទទួលខុសត្រូវគ្រប់ជីវិតរបស់យើងពេលវេលាយើងថ្ងៃមួយយើងអស់ពេលហើយថ្ងៃមួយយើងលែងមានម៉ោងម៉ោងប៉ុន្មានហើយលែងម៉ោងអីពីព្រោះគាត់ដេកទៅហើយគាត់ក្នុងមឈូសលែងមានម៉ោងសម្រាប់គាត់ហើយលែងមានថ្ងៃលែងមានឆ្នាំហើយពេលដែលមនុស្សស្លាប់គេដាក់គេដាក់ឈ្មោះថ្ងៃឆ្នាំខាងកំណើតពេលកើតថ្ងៃដែលគាត់ស្លាប់ចប់ប៉ុណ្ណឹងលែងអស់ម៉ោងហើយថ្មីម៉ោងទៅកាន់ព្រះឥឡូវនេះការងារយើងថ្មីទៅកាន់ព្រះចិត្តកូនបងប្អូនប្រុសស្រីទាំងអស់យើងថ្មីទៅកាន់ព្រះព្រោះថ្ងៃមួយអស់លែងប្រមូលទ្រព្យសម្បត្តិទុកនៅឯព្រះបើយើងប្រមូលទុកព្រះចិត្តយើងនឹងគិតអំពីព្រះរហូតចឹងកុំឲ្យឆ្ងល់ថាអ្នកណាខ្លះចូលចិត្តគិតតែអំពីខ្លួនឯងគិតអំពីទ្រព្យសម្បត្តិព្រោះចិត្តគេនៅឯទ្រព្យសម្បត្តិអូខ្ញុំបារម្ភណាខ្ញុំមានឡាន2ពិបាកណាបងពុនអើតើបងពុនហើយមិនធ្វើបងពុនហើយអឺពុនហើយអូយើងចិត្តយើងណោះវិវរនឹងទ្រព្យសម្បត្តិហ្នឹងសេចក្តីជំនឿនិងសេចក្តីស្រឡាញ់គឺជាទ្រព្យសម្បត្តិដ៏ពិតមូលហេតុដែលព្រះសរសើរដំកើដល់ស្ត្រីមេម៉ាយនោះមិនមែនចំនួននៃការថ្វាយទេប៉ុន្តែគឺជាសេចក្តីជំនឿនិងសេចក្តីស្រឡាញ់ដែលគាត់មានសម្រាប់ព្រះនោះហើយជាទ្រព្យសម្បត្តិដ៏ពិតសូមប្រមូលទុកទ្រព្យសម្បត្តិរបស់យើងនៅឯនគរឋានសួគ៌ពេលដែលយើងថ្វាយលុយសូមឲ្យលុយនោះពេញដោយសេចក្តីជំនឿពេញដោយក្តីស្រឡាញ់ដើម្បីបានរក្សាទុកនៅឯស្ថានសួគ៌ពេលយើងបំរើព្រះសូមបំរើព្រះដោយសេចក្តីជំនឿនិងសេចក្តីស្រឡាញ់ដើម្បីប្រមូលទុកវានៅឯនគរឋានសួគ៌ព្រះយេម៉ាថ្វាយបង្គំព្រះរឿងងាទឹករឿងងាប្រហោះងាណាក៏ដោយសូមមកដោយក្តីស្រឡាញ់និងក្តីជំនឿដើម្បីរក្សាវាទៅនគរឋានសួគ៌តែបានប្រយ័ត្នទេយើងប្រមូលទុកនៅផែនដីហើយស្ថានសួគ៌អត់មានប្រយោជន៍សូមមើលការផ្ដល់ឲ្យអ្នកដទៃបង្កើតកំណប់ទ្រព្យយូរអង្វែងមានន័យថាម៉េចការថ្វាយការឲ្យអ្នកដទៃណោះ7លូកាចំពុក12ខ្ញុំចង់ឲ្យអានជូនបន្តិច7លូកាចំពុកទី12ព្រះទូព្រះប្រាប់ថាចូលលក់របស់ដែលអ្នករាល់គ្នាមានតែប្រមាណហើយចែកឲ្យទៅអ្នកទៅជាទានចុះចូលធ្វើថង់ដែលមិនចេះចាស់សម្រាប់ខ្លួនជាទ្រព្យដែលមិនចេះអស់នៅឯឋានសួគ៌វិញដែលជាស្ថានគ្មានចោលចូលចិត្តនៅឡើយហើយកលាតក៏មិនអាចកាត់បំផ្លាញដែរពីព្រោះទ្រព្យសម្បត្តិអ្នកនៅកន្លែងណានោះចិត្តអ្នកក៏ស្ថិតនៅកន្លែងនោះឯងអញ្ចឹងបើសិនយើងផ្ដោតលើឯព្រះចិត្តយើងនៅឯព្រះសូមសម័យមើលអ្នកបម្រើម្នាក់អ្នកបម្រើម្នាក់ពេលគាត់ធ្វើការគាត់អត់ខ្វល់អំពីចង្វាយគាត់នៅឬក៏មិននៅទេគាត់ខ្វល់អំពីលុយនិងប្រាក់ខែឡើងឬក៏មិនឡើងទេគាត់ខ្វល់អំពីម៉ោងទេគាត់ក្រាន់ធ្វើវាមួយថ្ងៃស្មោះត្រង់ស្មោះត្រង់ចឹងទទួលបានការសរសើរអំពីច្បាយរបស់គាត់ចឹងពួកយើងពេលដែលយើងមានច្រើននឹងថ្វាយច្រើននឹងមានតិចនឹងថ្វាយច្រើនណោះយើងមានពេលវេលានឹងថ្វាយពេលវេលាយើងមានចិត្តយើងនឹងថ្វាយចិត្តយើងចូលរួមគ្រប់សកម្មភាពព្រះទីអ្នកដែលសរសើរយើងហើយបើសិនជាមានគ្រូឬក៏អត់មានអ្នកគេសរសើរអត់អីទេពីព្រោះមានច្បាយរបស់យើងលើអស់ទាំងច្បាយគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទជាអ្នកដែលសរសើរដំណើរយើងខ្ញុំជឿជាក់ព្រះគ្រីស្ទសរសើរដំកើងមនុស្សពីព្រោះស្ត្រីម្នាក់នេះប្រកាសថាស្ត្រីម្នាក់នេះបានថ្វាយលើអស់ទាំងអស់ទ្រង់សរសើរទ្រង់តូតមើលទ្រង់អង្កេតមើលរបៀបដែលយើងថ្វាយម្ដងទៀត
យូរយូរមកព្រះហៀមម្ដង6ថ្ងៃ7ថ្ងៃមកព្រះហៀមម្ដងកុំឲ្យខាតពេលមកដល់ចឹកថ្វាយដល់ព្រះណោះយើងមិនមានអាយុច្រើនទេរស់នៅផែនដីនេះបើយើងមានពេលវេលាថ្វាយព្រះថ្វាយជីវិតយើងទៅកាន់ព្រះហើយបងប្អូនដែលអត់មានព្រះយេស៊ូវគ្រីស្ទសូមប្រយ័ត្នមែនទែនបើបងប្អូនអត់បានថ្វាយរូបកាយទៅកាន់ព្រះថ្វាយចិត្តយើងទៅកាន់ព្រះបងប្អូនអរគ្នាពេលដែលយើងស្លាប់ទៅយើងអត់មានឈ្មោះនៅឯនគរឋានសួគ៌ទេយើងប្រឹងធ្វើនៅផែននេះយើងត្រូវដាក់ទានប្រឹងជួយគេប្រឹងយកសាសនានេះក៏ល្អសាសនានោះក៏ល្អធ្វើនេះក៏ល្អធ្វើល្អក៏បានល្អធ្វើអាក្រក់ក៏បានអាក្រក់យើងប្រឹងតែភ្លេចគិតថាអ្វីដែលសំខាន់ដែលព្រះគ្រីស្ទចង់បានចិត្តដែលថ្វាយទៅកាន់ព្រះអង្គសំនួរសួរថាតើបងប្អូនមានបំណងទៅឯនគរឋានសួគ៌អត់បើចង់អ្វីយើងចង់ព្រះគ្រីស្ទចង់បាននៅពេលព្រឹកនេះថ្វាយចិត្តតែកាន់ព្រះប្រអងទូបង្គំជំនឿបាបទូបង្គំសុំថ្វាយជីវិតកូនចិត្តកូនថ្វាយទៅកាន់ព្រះអង្គអំពើល្អកូនលុយកូនมันអាចជួយកូនបានទេមានតែព្រះទេព្រះគ្រីជាបកគលតែមួយគត់ដែលសគត់សម្រាប់អំពើបាបរបស់យើងថ្ងៃទី3ទ្រង់មានបច្ចុប្បន្នរស់ឡើងវិញហើយឥឡូវនេះទ្រង់មានទូថាអ្នកណាដែលទទួលទ្រង់អ្នកដែលជឿដល់ព្រះនាមទ្រង់នោះទ្រង់ពិតជាអំណាចឲ្យខ្លាចជីវិតកូនរបស់ព្រះឃើញទេសូមគិតពិចារណាអំពីភូមិបេតានីបងប្អូនពួកជំនុំនៅបេតានីជាពួកជំនុំដែលក្រជាងគេនៅសម័យនោះមិនសូមក៏សម័យមួយចេះពួកជំនុំនៅនោះក្រមែនដែរបើយើងរៀនពីប្រវត្តិសាស្ត្រវិញអត់មានអាគារស្អាតបាតអត់មាន business ឲ្យធំធំទេប៉ុន្តែចំនួនអ្នកដែលផ្ញើដង្វាយទៅកាន់សាវកពលច្រើនជាងគេលុយដែលបានផ្ញើចេញពីពួកជំនុំផ្សេងៗទៅកាន់សាវកពលច្រើននេះគេមកពីពួកជំនុំនៅបេតានីហើយដែរមានន័យថាការថ្វាយពិតជាទទួលបានផលទោះជាយើងកើតមកក្រប៉ុន្តែយើងអាចនឹងស្លាប់ទៅមិនមែនក្រទេអាចមិនអាចរស់នៅសាក្រទេដាសាតាមានចំណុចខ្លះខ្លះដែលយើងត្រូវតែផ្លាស់ប្ដូរបេតានីជាស្រុកដែរឯកជាភូមិដែរក្រណោះប៉ុន្តែចំនួនលុយដែលបានថ្វាយទៅកាន់ព្រះច្រើនហេតុអីពីព្រោះគេដឹងថានៅពីក្រោយការថ្វាយមានចិត្តឲ្យព្រះប្រទានពរឲ្យពួកគេបងប្អូនអរគ្នាសាកសម័យមើលបើសិនជាយើងមានឈ្មោះក្នុងការដែលចូលរួមចំណែកណោះបើសិនជាមានកម្មវិធី Christmas យើងចូលរួមចំណែកណោះកម្មវិធីផ្សាយល្អកម្មវិធីកាត់សក់យើងមានរួមចំណែកខ្ញុំឃើញបងប្អូនមកទៅលេខ្លះខ្លះគាត់មានលុយទេប៉ុន្តែគាត់មានវត្តមានរហូតគាត់មករហូតហើយដែរគាត់ថ្វាយពេលវេលារបស់គាត់សួរតាព្រះចង់បានហ្នឹងអត់បាទកុំឲ្យមកដែរប៉ុន្តែអញមកទេថ្វាយទៅកាន់ព្រះបងប្អូនទាំងគ្នាខ្ញុំចង់លើកទៅចិត្តចេះបើសិនជាយើងអាចមានឱកាសថ្វាយជីវិតយើងទៅកាន់ព្រះល្អយើងនឹងអរថានជាមួយគ្នាតាព្រះអង្គកូនចង់ខ្លាយជាអ្នកដែលមានចិត្តដូចជាស្រីម៉ាយកូនចង់រៀនថ្វាយអ្វីដែលកូនមានទៅកាន់ទ្រង់ចិត្តកូនជីវិតកូនអនាគតរបស់កូនគ្រួសាររបស់កូនពេលដែលកូនស្លាប់ទៅកូនចង់ទៅឋានសួគ៌កូនថ្វាយទាំងអស់ទៅកាន់ទ្រង់ជួយកូនឲ្យដូចជាស្រីម៉ាយម្នាក់នោះផៃយើងចង់ខ្លាចជាអ្នកមានប៉ុន្តែសូមជួយកូនកុំឲ្យជាអ្នកខ្លាចជាអ្នកមានរបៀបដែលមានអំណួតអកូនខ្លាចជាអ្នកមានប៉ុន្តែមានចិត្តដូចជាស្រីម៉ាយអូខេសូមងឹបឈរឡើងដល់គ្នាយើងអរថា
ម៉ាក់យាយដល់លោកពូបងប្រុសបងស្រីស្ត្រីម៉ាយនឹងនឹងវាយតែពីរស្លឹងប៉ុន្តែនៅចំពោះព្រះមានតម្លៃលើសលប់នៅវេលាព្រឹកនេះព្រះទតមើលចិត្តរបស់យើងព្រះទូព្រះប្រាប់ថាព្រះយេស៊ូវគ្រីស្ទទ្រង់សង្កេតមើលរបៀបដែលយើងថ្វាយតើដៃរបស់យើងថ្វាយបែបណាចិត្តរបស់យើងរបៀបណានៅចំពោះព្រះបើសិនជាយើងអត់ប្រយ័ត្នទេគ្រប់យ៉ាងយើងធ្វើសម្រាប់ព្រះរាប់ជាអត់ប្រយោជន៍យើងស្ដាយលុយជាច្រើនដែលអ្នកមានថ្វាយខំប្រឹងថ្វាយច្រើនពេកប៉ុន្តែនៅចំពោះព្រះអត់ប្រយោជន៍ពីព្រោះគេភ្លេចគិតថានៅពីក្រោយការថ្វាយមានចិត្តដែលព្រះគ្រីស្ទចង់បានអញ្ចឹងយើងអាចថានៅព្រះមិនជួយយើងនៅវេលាព្រឹកនេះថាពីថ្ងៃតទៅកូននឹងថ្វាយពេលវេលាកូនត្រឹមត្រូវទៅព្រះកូននឹងចាប់ផ្ដើមថ្វាយចិត្តកូនត្រឹមត្រូវហើយបើកូនមានអវ័យថ្វាយកូនថ្វាយវាដល់ត្រឹមត្រូវ